អាមេរិកបង្កើតវត្តមាននិងបង្ហាញយុទ្ធសាស្ត្រថ្មីសម្រាប់តំបន់កោះប៉ាស៊ីហ្វិកសហរដ្ឋអាមេរិកបានប្រកាសនៅល្ងាចថ្ងៃទី29កញ្ញាផ្តល់មូលនិធិចំនួន810លានដុល្លារសម្រាប់ជួយក្រុមប្រទេសកូនកោះនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកខាងត្បូងជាងនេះទៅទៀតក្នុងបរិបទប្រជែងនឹងចិនអាមេរិកប្រកាសបង្កើនវត្តមានការទូតបង្កើនទំនាក់ទំនងជាមួយតំបន់កូនកោះប្រកបដោយយុទ្ធសាស្ត្រក្នុងមហាសមុទ្រប៉ាស៊ីហ្វិក600លានមានទម្រង់ជាជំនួយរយៈពេល10ឆ្នាំសម្រាប់សម្អាតទឹកសមុទ្រពុលដើម្បីទ្រទ្រង់វិស័យនេសាទនេះបតាមសេតវិមានជាមួយនឹងការប្រកាសចាត់តុងជំនួបកំពូលនៃក្រុមប្រទេសកូនកោះក្នុងមហាសមុទ្រប៉ាស៊ីហ្វិកនៅទីក្រុង Washington ជាលើកដំបូងថាជាលក្ខណៈប្រវត្តិសាស្ត្រលោកប្រធានាធិបតីអាមេរិក Joe Biden បានបញ្ជាក់នៅចំពោះមុខមេដឹកនាំប្រទេសកូនកោះចំនួន12អំពីយុទ្ធសាស្ត្រថ្មីរបស់អាមេរិកអាមេរិកនឹងប្រកាសទទួលស្គាល់កោះស្វាយ័ត2របស់ New Zealand ហើយជាងនេះទៅទៀតអាមេរិកនឹងបង្កើនវត្តមានការទូតលើកោះទាំងពីរដែលមានប្រជាជនសរុបប្រមាណ 20,000 នាក់មែនតែជាតំបន់សេដ្ឋកិច្ចដ៏សំខាន់សម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកខាងត្បូងជាលើកទី1សហរដ្ឋអាមេរិកសម្រេចតែងតាំងឲ្យមានឯកអគ្គរដ្ឋទូតអាមេរិកប្រចាំវេទិកាកោះប៉ាស៊ីហ្វិកព្រមទាំងបើកទូតនៅតាមប្រទេសកោះតុងហ្គានិងគិរីបាទីទៀតកាលពីពេលថ្មីៗកន្លងទៅនេះអាមេរិកបានប្រកាសរួចហើយអំពីការបើកស្ថានទូតអាមេរិកឡើងវិញនៅកោះសាឡូម៉ូនដែលចិនមានវត្តមានយ៉ាងសកម្មថ្មីបាននៅក្នុងជំនួបគ្រប់ភាគីជៀសមិននិយាយឈ្មោះចិនក៏ដោយប៉ុន្តែកម្មវត្ថុចម្បងនៃជំនួបនេះគឺរឹតចំណងទំនាក់ទំនងជាមួយនឹងតំបន់កូនកោះប៉ាស៊ីហ្វិកនិងអាមេរិកដែលធ្លាប់មានប្រវត្តិស្និទ្ធស្នាលនឹងគ្នាតាំងពីសង្គ្រាមលោកលើកទី2មកតែទើបត្រូវបានចិនច្រាបយកចំណែកកាន់តែធំឡើងធំឡើងជាពិសេសនៅកោះសាឡូម៉ូនតាមរយៈការបោះទុនវិនិយោគនិងការជួយបំពាក់បំពន់កងកម្លាំងសន្តិសុខនេះឱកាសនេះអាមេរិកបានប្រកាសផ្តល់ចំនួនឧបត្ថម្ភ20លានដុល្លារដល់កោះសាឡូម៉ូនសម្រាប់ទ្រទ្រង់វិស័យទេសចរណ៍និងប្រៃឈើក្រៅអំពីបង្កើនវត្តមានការទូតពង្រឹងទំនាក់ទំនងអាមេរិកក៏បានបដិញ្ញាគាំទ្រវិស័យអាកាសធាតុពីព្រោះប្រទេសកូនកោះខ្លះកំពុងប្រឈមនឹងគ្រោះលិចទឹកបាត់ដោយហេតុតែការប្រែប្រួលអាកាសធាតុបានធ្វើឲ្យទឹកសមុទ្រឡើងកម្ពស់